ក្រុមហ៊ុនទេសចរណាស់ជួយទៅជាមួយក្រុមហ៊ុនទេសចរស្កាយគីងក្រុមហ៊ុនទេសចរស្កាយគីងអ្នកជំនាញរៀបចំដំណើរកំសាន្តក្នុងនិងក្រៅប្រទេសទៅជាមួយពិភពលោកអ្នកគតិពោពេញដោយបទពិសោធន៍និងមានបច្ចេកទេសខ្ពស់ក្នុងការនាំភ្ញៀវលោកសមរជនទូតទាំងពិភពលោកមានសេវារៀបចំសំទិដ្ឋាការទៅកាន់ប្រទេសធំធំមហាពិសេសគឺក្រុមហ៊ុនមានសេវាបង់រំលោះបង់ត្រឹមតែ30%ដុល្លារប៉ុណ្ណោះមហាអស្ចារ្យចាប់ឆ្នោតមហារង្វាន់